Não! Oi! Meu cartão de Pomeranai!
ល្បងល្បងយ៉ាងម៉េចទៅហើយល្បងវាល្បងយ៉ាងម៉េចហើយបានជ័យជំនះហើយពួកយើងបានជ័យជំនះក្នុងសង្គ្រាមហើយបានជ័យជំនះហើយបានជ័យជំនះហើយបបតាឈីងតើគឺពណ៌ក្រហមមែនទេប៉ិនមែនណាឬថាមាត់ដុតនៅទីនេះឆ្ងាញ់ណាស់មែនទេប៉ិនមែនហើយឆ្ងាញ់ណាស់ទីបំផុតត្រឡប់មកផ្ទះវិញហើយខ្ញុំនៅក្នុងកងជាមួយគ្នាទេគាត់ស្លាប់បាត់ទៅហើយហ៎ថាម៉េចគេស្លាប់ហើយហ៎អេល្បងលើអជាហើយឯងប្រុងតាដែរខ្ញុំទៅរកលោកមេបញ្ជាការចាងអើចឹងទៅជាមួយគ្នាអើថើក្រោយថើក្រោយថើក្រោយតិចថើក្រោយតិចហើយលើនេះសង្ហាឲ្យមែនទេប៉ិនមែនណាច្បាំងឈ្នះមកវិញណាហេមានមនុស្សច្រើនយ៉ាងនេះគេធ្វើអីនឹងប្រកាសជាស្វាគមន៍យើងមកវិញណាប្រយ័ត្នប្រុងប្រៀបព្រមខ្លួនបាទថើក្រៅបន្តិចថើក្រៅបន្តិចទៅថើក្រៅបន្តិចណែណែណែឲ្យពួកឯងធ្វើអីនោះហ៎ផ្លូវនេះសម្រាប់តើឲ្យពួកឯងដែរហ៎ឲ្យមានការអីទៅនឹងឯងមិនឃើញពួកខ្ញុំកំពុងស្វាគមន៍អ្នកខ្លាំងច្បាស់ឆ្នះនេះពួកខ្ញុំណាគឺអ្នកខ្លាំងច្បាស់ឆ្នះច្បាស់ឆ្នះក្បាលឯងអីត្រូវចេញព្រាមទៅហ៎ពួកខ្ញុំទៅច្បាស់ឆ្នះបដូរស្វាបដូររួមមិនទុកឲ្យខ្ញុំជាអ្នកខ្លាំងទេត្រូវចេញព្រាមទៅអ្នកខ្លាំងអីថើថើលោកអ៊ំសំសួរបន្តិចតើមានអ្នកបម្រើទីហានតកូលចាងរស់នៅទីនេះទេតើផ្ទះគេនៅណាដែរនៅខាងនោះមែនទេ
ឬក៏នៅខាងនោះអំស្រីការពើផ្ទះគេណែណាលោកបងសិហានអាយ៉ាបងរកមនុស្សហែគាត់ខ្លងហើយកោទៀតចាំខ្ញុំជូនបងទៅចោលខ្ញុំរកនោះគឺបានហើយនោះដែលខ្ញុំរកនោះគឺតកូលចាំងណាតកូលចាំងហែខ្ញុំដឹងហើយឃើញមានបងរឹងមាំយ៉ាងនេះគឺធ្វើជាតបខាងកំភ្លើងក្បាលមែនទេកំភ្លើងក្បាលស្អីខ្ញុំគឺកងតបជើងគោកទេតខ្វល់ថាកងតបស្អីនៅតែចេះបាញ់កំភ្លើងដូចគ្នាដែរតកូលចាំងណាដឹងហើយដឹងហើយគឺតកូលចាំងណាបងចាំជាមានភ្នែកមុតមែនអូម៉ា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 អេការពិតគឺស្នាក់នៅទីនេះទេចាគឺកន្លែងនឹងហើយអញ្ជើញអង្គុយទៅបងអស់កម្លាំងណាស់ហើយចាំខ្ញុំចាក់ទឹកតែជូរនេះពិសាទឹកតែទៅបានហើយខ្ញុំទៅរកឲ្យបងឥឡូវនេះហើយមើលបងចុះផ្ទះសានណាលោកហ៎តាលោកលៀងមុនឬក៏ហាយចាំលៀងលៀងមុនឬក៏ហាយចាំលៀងអូលៀងឥឡូវនេះហើយលៀងឥឡូវនេះហើយណែលោកទឹកនេះអូបានហើយបានហើយបានហើយមិនក៏ប្រៃយ៉ាងនេះណាណែណែមានធ្វើយ៉ាងនេះឆាប់ស្លៀកពាក់វិញទៅអើយខ្ញុំរកកន្លែងច្រឡំហើយគួរឲ្យក្តៅអើយអុយណែលោកមិនតាន់ឲ្យលុយខ្ញុំទេខ្ញុំអត់មានលុយទេមីរកមនុស្សច្រឡំហើយចង់លេងមិនឲ្យលុយហ៎អាចចង្រៃឯងនេះចំមែនសុំទោសផងខ្ញុំមានបានទេមីអត់ច្រឡំទេដឹងតកោចាស់ណែខ្ញុំរកនោះមនុស្សប្រុសមិនជាមនុស្សស្រីទេហ៊ឺចំជាមិនចេះខ្មាស់អៀនចំជាមុខមាត់ក្លាស់មិនហាលោកបងគឺខ្ញុំណាគឺខ្ញុំអាចាអាចាលោកបងអាចាបានហើយបានហើយទុកឲ្យខ្ញុំវិញបានហើយបានហើយហើយស្មានមកដល់ថាពួកយើងអាចជួបគ្នាទៀតសោះលោកបងបើកុំតែបានលោកបងគឺខ្ញុំស្លាប់ជាយូរណាស់មកហើយមកផឹកទៅមកផឹកហើយយ៉ាងមិនទៅហើយនឹងអមែងទ្រាំនៅមិនទាន់យកចេញទៀតទេគ្រូពេទ្យថាមិនយកល្អជាងយកចេញមកសំបីតែជីវិតនឹងក៏ត្រូវបាត់ដែរហើយណែលបងលបងដាក់មកកែសិនទៅឆ្ងាញ់ខ្លាំងណាស់នេះជាស្រាឆ្ងាញ់ជាងគេនៅស្រុកកំណើតរបស់ពួកយើងណាពិតមែនណាណែអេមិនបាច់ខ្លាចអីទេលើកមុនខ្ញុំមិនដឹងថាកុលមិនមែនជាស្រាលបងលោកបងគុញម្ដុំដែរលោកបងឲ្យខ្ញុំពីលើកមុននោះដូចជាមានពណ៌បៃតងជាងមុនច្រើនណាស់ហើយកន្លែងនេះក៏ពណ៌បៃតងកន្លែងនេះពណ៌បៃតងសូម្បីកន្លែងនេះក៏ពណ៌បៃតងដែរអេលោកបងកូនស្រីរបស់បងទេណាហើយហើយគេស្លាប់បាត់ហើយថាម៉េចយប់ណាស់ទៅហើយទៅនេះទៅណែយប់នេះណាឯងដេកលើក្រែខ្ញុំដេកលើអត់អេណែលោកបងយប់នេះយើងដេកជាមួយគ្នាទៅតើបានទេហើយកុំលេងសើចអីដល់ពេលយប់ឯងកុំទៅធាក់ខ្ញុំឲ្យដេកលើអត់ដដែលនឹងលបងត្រឹមតែថាឲ្យខ្ញុំបងក៏ដេកសមុខខ្លាំងដែរតើលើកមុនគឺបងធ្វើឲ្យខ្ញុំភ្ញាក់បើមិនអញ្ចឹងទេខ្ញុំត្រូវពួកជប៉ុនបាញ់ស្លាប់បាត់ទៅហើយមក
កំពុងធ្វើអីនោះហាត់គុណណែនេះគេហៅថាដាំដូងឡើងលើសម្រាប់ផោមណែផឹកទឹកតែមកពេងសិនទៅផឹកចែកជា7ក្អឹកឬទេចែកជា7ក្អឹកអ្នកណាថាគឺក្បួនតមនិយាយទេអូតើពួកអីដែលឃើញស្បែកជើងយ៉ាងនេះទេលោកនោះចាំខ្ញុំសោកមើលបន្តិចសិនមើលអើយមន្ត្រីជើងទល់សងស្អាតណាស់អាមួយនេះយ៉ាងម៉េចដែរនេះអូដូចជាមន្ត្រីជើងមែនអូស្អាតគ្រាន់បើមួយនឹងយ៉ាងម៉េចជាវត្ថុបរាណហើយទុកសម្រាប់អីទុកសម្រាប់ផឹកអើមិនទីងទេសោមជើងទីងសោមជើងទីងស្រោមជើងថ្លាដោយកញ្ចក់38,000 38,000ជាតំណិចថ្មីជាគេខ្សែក្រវ៉ាត់កញ្ចក់$30,000ហើយថ្លៃយ៉ាងនេះមិនក៏មិនទៅប្លន់ទៅស្រោមជើងថ្លាដោយកញ្ចក់38,000សោមជើងអឯងលក់ខ្លួន $10,000$10,000ទិញខ្ញុំទៅខ្ញុំលក់តែ$10,000ទេកុំអរលយក៏ចាប់វាបានឆាប់ខាំងផ្លូវវាភ្លាមអលឿនទៅខាំងផ្លូវវាភ្លាមអលឿនចាំចេញមកចេញមកបងគេឲ្យចោលទៅទៀតចេញមកវាឡាចាស់ទៅបើចេញមកចេញមកបែរគាត់មកចេញមកចេញមកបងអឺណែអាយចាំមកដល់នោះអាយចាំមកអើយណែលុយទាំងអស់នេះគ្រប់គ្រាន់នឹងឲ្យពួកឯងទៅឲ្យពេទ្យពិនិត្យមើលហើយអ្នកណាត្រូវការលុយរបស់ឯងវាយវាយទៅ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 ទៅកុំខ្លាចអាចាលោកនេះនៅទីនេះតើមានផលពិបាកអីថោចេងថោចេងតើមានអីកើតឡើងវាបុកគេវាបុកមនុស្សហើយមិនព្រមឈប់វាយគេទៀតអ្វីអ្វីអត់បញ្ហាអាចដោះស្រាយបានមានលុយគឺអាចដោះវាយគេអញ្ចឹងហ៎ប៉ុន្តែណែមានលុយដោះវាយគេអញ្ចឹងណាពួកខ្ញុំបានដោះស្រាយរួចហើយសំលៀកសិនហើយបានជើងជើងជើងណែណែណែលុយគេយ៉ាងនេះហ៎អត់បញ្ហាទេពួកយើងអាចទៅបានហើយហឹមឯជាអ្នកខ្លានម្នាក់ខ្ញុំនឹងមកវិញរងឯងទៀតយ៉ាងម៉េចបណ្ដោយវាទៅទាំងអញ្ចឹងហ៎បងប្អូនអរគ្នារកធៀបដុតឡានដូចចោលរបស់ទៅមែនទេដុតឡានដូចចោលតាមពួកយើងអេនេះកុំប្រេះផ្ដាសណាដាក់ឲ្យទុកឲ្យពួកគេដុតទៅយើងកុំរវល់អីធ្វើអញ្ចឹងមិននឹងកើតទៅងាប់ទៅឯងចាប់បឆាំងជាមួយនឹងយើងផងឯងចាប់មកកោរឿងងាប់ទៅងាប់ទៅងាប់ទៅចាប់ឡើងចាប់ឡើងចាប់ឡើងគេខ្លួនគេខ្លួនអស្ចារ្យណាស់មិញមិញវាយបានល្អណាស់អស្ចារ្យណាស់វាយបានល្អមែនពិតមែនហើយពួកយើងប៉ាគេផឹកម្ដងទៅមែនទេពិតមែនទេប៉ាគេផឹកម្ដងតោះយើងទៅជាមួយគ្នាអាមែនទេតោះទៅអ្នក
I'll show you around, okay? It'll really broaden your mind. អង្គុយសិនទៅប៉ិនមែនណារកកន្លែងអង្គុយសិនណាអូលោកចង់ពិសាអីដែរស្រាបៀមកអឺមិនដឹងទេស្រាបៀអើយកស្រាបៀបុនកែមកការប៉ិនគឺយ៉ាងនេះទេហ៎អើគឺសារខុសគ្នាខ្លាំងណាស់ជនជាតិអាមេរិកចូលចិត្តស្រីស្រីហើយនឹងការប្រដាល់តកែនៅទីនេះគឺត្រូវតែរកស៊ីខូចខ្លះហើយសៃវៀនគឺមិនដើម្បីរកលុយទេអើអឺណឹងពួកយើងរួមមកបត់មករួមមកបត់ជាមួយនឹងខ្ញុំទៅអើស្វាគមន៍ជានីតើកែអីស្រាប់តែមកកើតទៀតមកនេះនឹងមើលដូចជារបស់ស្អីនេះអេអាយធ្វើអីនោះមកឈួតឲ្យមែនទេអើយកវត្តចោលអេឈួតអើនេះមកនេះមកនេះអេបងនេះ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 អត់ចាំមកនេះអូអូទៅទៅបោះវាអឺមើលដល់វារកខំទាញហ៎អើអាយទុកទៅបន្តិចទៀតអាយនឹងត្រូវការវាហើយអាយគឺត្រូវកោចជប៉ុនផ្ដួលរំលំហើយមើលទៅវាដូចជាមនុស្សក្រៀវយ៉ាងចឹងណែបើអាយបាត់បានការទេពួកយើងអាចជំនួសបានណាណែត្រូវអាយចេះស្ដាប់ភាសាអង់គ្លេសវានិយាយថាម៉េចហ្នឹងវាថាអីត្រូវកងទ័ពជប៉ុនចាប់គ្រាវហើយវាអាចជំនួសបានហឺវាថាយើងផងឯងឯងថាយើងគេចាប់គ្រាវហ៎ Fuck you Fuck you អូយសេចក្ដីឯងចង់យ៉ាងម៉េចឯងចាំមើលមកយើងធ្វើអីឯងអីមកកុំតបានគ្រាប់បែកប៉ារ៉ាម៉ាណូយើងពួកឯងស្លាប់ជាយូរណាស់មកហើយវានិយាយថាម៉េចវាថាមកកុំតបានគ្រាប់បែកប៉ារ៉ាម៉ាណូវាយើងស្លាប់ជាយូរហើយមើលក្របបាយប៉ារ៉ាម៉ាណូឯខ្លាំងឬមួយកដៃយឺខ្លួនអូវៃបានល្អណាស់វៃបានល្អណាស់យ៉ាមិនទៅល្បងល្បងមិនដៃទេមិនដៃទេណែបើឯងចង់វៃគ្នាវៃជាមួយយូណាបើសិនជាឯងអាចទ្រាំបាន3នាទីលុយនេះជារបស់ឯងទៅអើយឡើវៃមកឡើវៃមកវានិយាយថាម៉េចថាបើសិនជាឯងអាចទ្រាំ3នាទីលុយទាំងអស់នោះសុទ្ធតែជារបស់ឯងហើយថាបរទេសចឹងរៃមើលងាយពេកអើយវៃជាមួយវាទៅឯងប្រកាសជាឈ្នះមកបែរឲ្យខ្ញុំដែរបែរឲ្យខ្ញុំដែរមកអត់ជាឯងទៅរួចទេអីប្រកាសជាចាញ់អើយយើងផ្ដាល់ខាងឯងចាញ់ចាំមកចាំមកចាំមកទៅចាក់ជនជាតិយើងឈ្នះណាល្បងពួកយើងជាជនជាតិចិនត្រូវចាក់ខាងជនជាតិចិនឈ្នះទៅបានបានទៅហើយយើងត្រូវតែបញ្ជាក់យកកំហឹងមកវិញល្បងអូនយល់យ៉ាងម៉េចដែរឲ្យលុយទៅអឺបើអញ្ចឹងប្រសើរណាស់បន្តិចទៀតអូនកុំភ្លេចលើដំណើកបងណាអើខ្ញុំចូលរួមដែរខ្ញុំចូលរួមឡៅមកអាចជន់ជាចិនកំសាបាយគ្រាន់បានឡៅមកបាយមិនហៀទេចូលទៅពោះម៉ែឲ្យវិញទៅខ្ញុំចាក់50ដុល្លារ
ជនជាស្បៃសច្បាស់ជាឈ្នះហើយទៅគេចាប់ដៅបានហើយណាអូខ្ញុំទៅខ្ញុំទៅហើយប៊ីលីលោកប្រកាសជាឈ្នះហើយអឺប្រយ័ត្នបន្តិចណាឡើងទៅឡើងទៅកបាសិនកបាសិនណានិយាយគ្នាសិនវិន័យរបស់ការប្រដាល់ពួកលោកសុទ្ធតែដឹងអស់ហើយចឹងខ្ញុំមិនបាច់និយាយទៀតទេចាប់ដើមទៅបាយតាជាបាយទៅអាជាកបាកបាជាតើអីមកទៅអាជាកបាបាយទៅហេច្រឡំទៀតនឹងលោកមិនឃើញយកប្រើជើងជាមួយខ្ញុំទេអូខេអឺវាយបដាសកលមិនអាចប្រើជើងបានទេអញ្ចឹងប្រើដៃក៏បានហើយអាចារ្យអាចារ្យវាយបានល្អណាស់អាចារ្យអញ្ចឹងរៃយកវាប្រើកែងណាប្រើកែងមិនបានទេអញ្ចឹងរៃណែវាប្រើកែងណាមិនអីទេចាប់ខ្ញុំនិយាយប្រាប់គេមិនអាចប្រើកែងបានទេមិនអាចប្រើបានទេថាម៉េចណៃណៃប្រើមិនបានទេចាំវាយយ៉ាងម៉េចទៅវិញចាឥឡូវឯងនឹងថាវាយយ៉ាងម៉េចហើយវិញចាអញ្ចឹងបោកគេអញ្ចឹងនេះគឺល្មើសនឹងវិន័យហើយណាល្មើសនឹងវិន័យហើយបាទរបស់ខ្ញុំក៏មិនបានបោកក៏មិនបានជួយក៏មិនបានតើខ្ញុំវាយយ៉ាងម៉េចទៅវិញទៅទៅទៅវាយតាមវិន័យទៅអញ្ចឹងលោកស្រីកងចេញពីដៃរបស់ខ្ញុំទៅយ៉ានេះមិនបានទេយ៉ានេះមិនបានទេបើមិនបានខ្ញុំឈប់វាយហើយអឺកែនិយាយថាមិនអាចប្រើជើងបានណាអើឥឡូវប្រើបានអ្នកទៅពីអាចប្រើបានមកប្រើជើងក៏បានដែរអូមួយហើយថែមទៅទៅពីរកឡើងកឡើងអូដួលហើយកឡើងឡើងបេលីកឡើងឡើងឡើងអើយអើយទៅទឹកថែមទៅទៅកឡើងបេលីអូហើយទៅកឡើងបេលីកុំបាក់ការឈប់ការឈប់មួយពីរដួលហើយដាក់ថែមទៅបួនបេលីកឡើងបាយទៅបានទៅបេលីកឡើងបាយទៅបានទៅYeah.
មីបើមីលីពីរត្រូវចាញ់មីលីបួនមីលីកោកឡាំមីលីកោកឡាំបងត្រូវចាញ់គេទេ7 8 9តអាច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 ាអរេជាអាចាមកសេគីអាយក្រាន់បានបីបាមែនអស្ចារ្យមែនបងនៅក្នុងស្រុករបស់យើងក៏មានមនុស្សដែលវាយស្អាតដូចជាខ្ញុំយ៉ាងចឹងច្រើនណាណែឯណាដុល្លារអាមេរិកនោះដូរហើយតើដូរហើយស្អីតើកែម្នាក់នោះដូរខ្ញុំបានពីស្បោងនេះឃើញទេងងមែនយករបស់នេះមកបានប្រយោជន៍អីទៅណាហើយល្អជាងគ្មានដែរណែឯយកមកស្បោងនេះទៅហេហើយចុះពួកបងគិតយ៉ាងម៉េចពួកខ្ញុំចែកគ្នាគ្រប់ហើយទៅបានហើយចាំខ្ញុំលៀសដែរខ្ញុំលៀសដែរណាខ្ញុំលៀសដែរលៀសដែរឯកាជួបគ្នាណាពេញខ្ញុំតែពេញខ្ញុំតែខ្ញុំតែជួយពេញខ្ញុំតែបានណាអេពួកឯងស្ទាន់ហូបបាយទេមែនទេនេះយកទៅទិញបាយហូបណាអានគ្នាក៏ទៅគ្នាណាអឺណាបានណាបានរបស់ទាំងអស់គ្នាណាអត់ណាណាណាត្រាងខ្ញុំកុំតើគេបានបានណាអូអូខ្ញុំបងអូខ្ញុំបងអឺអូខ្ញុំបងអូអូខ្ញុំបងមកអើយចាំច្រើនចឹងត្រាងគាត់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 ថាអីខ្ញុំមកមកទេមែនអត់មកណាអេបានអូយកូនតាមទៅយោយោបាទមកបាទអូយមកបាទទៅអូយមកមកមកលបងយ៉ាម៉េងហាមិនជួនគ្នាម្លេះណែពួកយើងដើរម្ល៉េះនិយាយគ្នាម្ល៉េះទៅហើយហាមឯងកុំឲ្យដើរប្រទេសផ្ដាសមិនព្រមស្ដាប់តលសោះពិភពលោកនេះចលាចលមែនថ្ងៃនេះមានមនុស្សដុតឡានរបស់ពួកអាមេរិកផងណោះបងមិនបាញ់និយាយទេខ្ញុំក៏មានចំណាយដែរថាម៉េចមិនមែនទេខ្ញុំគ្រាន់តែឈរមើលតែម្ខាងតើលោកបងខ្ញុំមានលុយបន្តិចបន្តួចគ្រប់គ្រាន់ដល់ពួកយើងទៅហូបកញ្ចោញមាន់ទៅបានហើយមកបងជិះជាកែទៅខ្ញុំជាអ្នកអូសណាហឺកែប្រែចរិតហើយហ៎មិនអីទេលោកបងណែថ្ងៃក្រោយខ្ញុំនឹងស្ដាប់តាមបងទាំងអស់ថ្ងៃក្រោយបងជាអ្នកអូសជាកែខ្ញុំជាអ្នកជួយរុញពីក្រោយឲ្យបងចុះជប់នៅខាងមុខនោះបានហើយហើយយកទៅអរគុណលបងលបងមើលនេះហ៎ហេជាកែវនេះមានអីមិនស្រួលហ៎បងមើលកម្មវានេះមើលប៉ះអស់ទៅហើយកន្លែងនេះក៏ខូចទៀតលបងក្បត់វាចោលទៅហើយយើងដូរអាថ្មីទៅណាអេហើយនិយាយមើលតែធូរស្រាលណាស់អញ្ចឹងបើគុំតែសង្គ្រាមចប់នោះយកបានជាយភ័ណ្ឌនោះសំបីតែជាកែវបៃបាក់មួយនេះក៏ទិញមិនបានផងណែឬមួយក៏អញ្ចឹងទៅឯទៅទិញកម្មប្រមាណដើមមកហើយនឹងក្តារប្រទេសប្រមាណដុំមកវិញមកជុំនេះពួកយើងជួសជុលវាដល់ខ្លួនឯងទៅអត់ទៅទិញមកមិនអីទេណែលបងពិសារទៅបានហើយអញ្ចឹងខ្ញុំទៅហើយណាអើពូជឹងអាយសោកក្នុងពេលវេលាឲ្យសប្បាយចិត្តម្ដងណាត្រូវការជាកែវទេម៉ែណៃបងស្រឡាញ់អូនឯងណាហ៎ញ៉ាំមិញអេមានរឿងអីមិនស្រួលយ៉ាងនេះអ្នកអូជាកែវមិនក៏មិនចាប់អូទៅអូនសំតោផងប៊ីលីអូនចង់ទៅផ្ទះវិញអូក្រណាត់ថើមកសើតតាមកអត់មានច្រឡំទេដឹងអឺនេះមិនចេះតែសម្លឹងទៅវាធ្វើអីនោះអ្ហា
កុំធ្វើអញ្ចឹងអេមានបញ្ហាអីនិយាយប្រាប់បងមកអេអីអូជាកោយ៉ាងម៉េចហ្នឹងអូលឿនជាងនេះបន្តិចទៅមើលមិនក៏យឺតខ្លាំងម្ល៉េះយោលឿនតិចទៅកុំចាំគាត់អីអមិនក៏យឺតយ៉ាងនេះឲ្យវាឆាប់ឡើងអាចឆាប់បាក់ចកេះឥឡូវហ្នឹងអូលឿនតិចទៅអូលឿនអូលឿនអូលឿនតិចទៅមកកុំកាច់ចកេះទៅបើចេះប្រយ័ត្នខ្លួនឯងអើយកុំកុំកុំសិនអញមិនដែលឃើញស្រីណាថោកទាបដូចនឹងឯងចឹងទេអេណែណែមកវិញអេអីអាចងរៃអីអត់មានច្រឡំទេដឹងអត់ទេរិឆានអ្នកនាងត្រូវការជាកែវហ៎អូនាងធ្វើអីហ្នឹងលុយនេះសំឡងយកទៅឲ្យតាចាងចំនួនខ្ញុំនាងស្គាល់របងខ្ញុំដែរមែនហើយលុយនេះគឺខ្ញុំប៉ាវឈើកែវរបស់បងឡុងទេឥឡូវគាត់ឈឺហើយលុយនេះលោកយកទៅឲ្យគាត់យកទៅឲ្យគ្រូពេទ្យមើលទៅលោកមិនបាច់ទុកក្នុងចិត្តទេថ្ងៃក្រោយខ្ញុំជួយអូជាកែវជូននាងចុះមិនអីទេផ្ទះខ្ញុំនៅផ្លូវយាយស៊ីងលេខ8
ឯងមានបានឃើញពូឆោយទេអត់ទេហើយមានកាយចង់ឲ្យសងគាត់វិញណាណែអេអ្នកអាជាឯងមានឃើញពូឆោយទេអត់មានផងពូនគាត់ចិត្តឆ្លងទលីហើយអញ្ចឹងឯងប្រញាប់ទៅរកពូឆោយខ្ញុំជូនប្រពន្ធគាត់ទៅពេទ្យណាអញ្ចឹងក៏បានដែរទៅត្រាំបន្តិចទៅកុំទេសាពេកចិត្តដល់ហើយត្រាំបន្តិចទៅចិត្តដល់ហើយអោឆាប់ឡើងអោឆាប់ឡើងទៅអេអេអាអេអីហនតេណាយូរណាស់មកមិនអើគឺឯងទៅបាឯខ្លាចពុះយកឯងមែនទេអឺណែឯងគិតណាស់បណ្ដាលដៃឯងហេតុអីក៏មិនសារជាមួយយើងទៀតទៅលែងបានហើយមិនគួរមកតិចទៅឆាប់ឡើងទៅអូយអេចាំតេណាសម្លាញ់តើមិនបាននេះអើឈប់សិនឈប់សិនអេអូយឯងជាមួយយើងសិនមកអូយអត់ឆាប់ឡើងអេឆាប់តាមវាភ្លឺរីវៃអរទៅតាមវាអេឆាប់សិនអីកើតទៅណាអេអើតែមិនបានទេអើយយតាយាអេអូយអេតែណាមិនបានទេអូយមិនទាន់តិចទៅវិញអាជាអេគួរឲ្យដាក់អញអូយអាចាប់ឡើងតាជាចាប់ឡើងខ្ញុំត្រាំលេងបានហើយអាជាអើយអើអាកំសាអើរត់ទៅណាអូតាមវាភ្លឺទៅបងហើយតោះហើយតោះហើយប្រយ័ត្នបន្តិចប្រយ័ត្នបន្តិចណាមិនបាច់បារម្ភទេពូឆោយចិត្តមកឥឡូវហើយត្រាំបន្តិចទៅត្រាំបន្តិចទៅមិនអីទេជាការរួមគ្នាបបោរបស់យើងមកជាការយើងចឹងរួមបាវយើងមកយើងវិញមកអលឿនឡើងមកយើងមកមកយកមកអលឿនឡើងឲ្យជាការយើងមកមកឲ្យជាការយើងមកមកឲ្យជាការយើងមកយកមកជាការយើងមកហួយអេឡប់ទៅតែនេះអីថយចេញមុខយើពួកអីជួយឲ្យស្អាតបន្តិចទៅលោកតកែតើលោកធ្លាប់ឃើញពួកអាចង្រៃប្រមាណអ្នកនោះកាលពីលើកមុនទេអីសួររត់នៅណាគេគឺអាម្នាក់ដែលវាយជាមួយខ្ញុំលើកមុននោះណាហើយមានរឿងអីទៅពួកអាចង្រៃអស់នោះអោចកែរបស់ខ្ញុំទៅណាមួយធ្វើឲ្យចកែរបស់ខ្ញុំបាក់បាច់ខ្ទេចទីអស់ស្លាប់ហើយចកែនោះជាជីវិតរបស់ខ្ញុំផងណាតកែណែឯងមកអង្គុយនៅខាងនេះហើយចាំនិយាយគ្នាណោះអើយខ្ញុំដឹងថាមួយរយៈពេលនេះឯងហត់នឿយខ្លាំងណាស់នេះឲ្យស្រាពីកែមកនេះសំឡាញ់អាពួកយើងដូចជាមនុស្សគ្នាឯងចឹងលុយនេះឯងទទួលយកទៅអេរឿងនេះកុំអីសំឡាញ់អើយនៅផ្ទះពឹងឪពុកម្ដាយនៅឆ្ងាយពឹងមិត្តភ័ក្ដិឯងកុំភ្លេចជីវិតរបស់លោកបងឯងផងប៉ុន្តែយកទៅណាខ្ញុំសរសើរឯងមានចិត្តស្មោះត្រង់នេះជាគំនិតស្រួយស្ដាងរបស់ខ្ញុំទេអឺថាកែឥឡូវចេះទៅចុះខ្ញុំជួយធ្វើការឲ្យលោកប្រហែលថ្ងៃទុកជាខ្ញុំអើយឯងនឹងគួរសមធ្វើអីថាកែបើសិនជាលោកមិនយល់ព្រមនឹងខ្ញុំទេលុយនេះក៏ខ្ញុំមិនយកដែរអើបើឯងនិយាយយ៉ាងនេះទៅហើយឥឡូវអញ្ចឹងចេះទៅចុះមិនអីទេខ្ញុំមានការងារមួយឲ្យឯងធ្វើប៉ុន្តែការងារនោះវាដូចជាហត់នឿយបន្តិចហើយហត់នឿយយ៉ាងម៉េចទៅថាកែ
មានគេពឹងឲ្យខ្ញុំនឹងជួយរកមនុស្សម្នាក់ឲ្យគេរៀនបដាល់កំដរគេលេងពី3ថ្ងៃបើសិនជាឯងយល់ព្រមនោះក៏គេដាល់ហើយនោះឯងមើលគេធ្វើអញ្ចឹងរឿងនេះងាយស្រួលទេកុំថាឡើយ3ថ្ងៃសូម្បីតែ10ថ្ងៃក៏បានដែរក៏ប៉ុន្តែមិនឲ្យតដៃទេបានកុំព្រួយអីខ្ញុំយល់ព្រមហើយសម្រាប់អញ្ចឹងទៅចុះឥឡូវអញ្ចឹងពេលណាទើបចាប់ដើមទៅថាធ្វើគឺធ្វើភ្លាមឥឡូវចាប់ដើមតែម្ដងទៅបានអើឡើងទៅណាមិនអីទេវ៉ៃម៉ូវ៉ៃម៉ូវ៉ៃម៉ូជាគឺអាចចង្អៃនឹងទៅឆាប់សោជាកៅយើងមួយភ្លាមមកអើចង្អៃនេះមកទៀតហើយទៅអីឡូវនេះអត់មានចរិតទេដឹងវាជាមនុស្សឲ្យខ្ញុំរៀនដែរធ្វើមិនអាចតដៃជាមួយខ្ញុំកើតណែសម្លាយយទៅឲ្យស្គាល់វិនិច្ឆ័យទេធ្វើជាមនុស្សឲ្យគេដាល់គឺមិនអាចតដៃបានទេឥឡូវនេះខ្ញុំចេញមកសងសឹកជាមួយនឹងវាមិនធ្វើគឺចាប់ហើយខ្ញុំគឺចាប់ហើយអាយក៏នៅច្បាស់បន្តិចលើអាយបើអាយតដៃគេបានទេហឺបើអាយតដៃគេខ្ញុំត្រូវបាត់បង់ជីវិតហើយអ
អបូនអើយឯមិនអីទេអីអក្រក់មកតែពីខ្ញុំទេសៃនេះឈប់មកទៀតទៅនេះជារឿងធំណាស់យ៉ាងណាក៏ខ្ញុំអាចរ៉ាប់រងបានដែរមិនអីទេរឿងនេះខ្ញុំបានសន្យាឲ្យខ្ញុំទៅតែមកតើកែបាទបាទបាទអូលុយអរគុណលោកណាស់នេះជារំបានរបស់ឯងហើយស្អែកនេះវាមកទៀតទេវាថាវាយល់ប្រមកទៀតអូខេឯងធ្វើបានល្អក្រណបើស្អែកជួបគ្នាទៀតអរគុណអរគុណលោកនេះស្អែកជួបគ្នាណាអរគុណអរគុណណ៎ណាគេទៅខ្ញុំអាយុយអាយុយទីនាងទេហ៎មកកុយតែកុយតែកុយតែបងមិនអីទេមិនអីទេកាប់ប៉ិតរឿងរ៉ាវថ្ងៃនេះខ្ញុំបានឃើញទាំងអស់ការងារមួយនេះបងឈប់ធ្វើទៀតទៅហើយយកលុយរបស់គេទៅហើយត្រូវតែធ្វើការឲ្យគេសំដីតែធ្លាប់និយាយឲ្យធ្វើមិញអាយលេពាក្យសច្ចៈបានណាម្យ៉ាងទៀតខ្ញុំមិនអាចនាំទុកដល់តកែនោះទេប៉ិនមែនណាថាកែបាននោះមិនមែនជាមនុស្សល្អទេគេនឹងប៊ីលីបានខប់ខិតគ្នាបញ្ឆោតឲ្យបងចោលសន្ទូចថាម៉េចខ្ញុំបានឃើញផ្ទាល់ភ្នែកឬក៏ខ្ញុំក៏ហក់បងស្អែកនេះបងកំទៅអីខ្ញុំត្រូវតែទៅទៅរស់បាននោះចោលថែមទៀតផងឯងនឹកចាំបានម្ដាយនេះទៅវាគ្មានជីវបាយតដៃបានទេអូឯងអស់ទេតើឯងចាំបានមកក្បាច់នេះទេឯងចាំតែមើលចុះយប់ស្អែកនេះវាប្រកាសស្លាប់គេមិនខានទេលោកនោះមានជាការហើយគាត់ខ្ញុំអាប់អូនគេទៅយុះណាស់ឯងមិនបាច់ប្រើល្បិចកលថោកទៀតយ៉ាងចឹងទេជាបងស្ដាប់តាមខ្ញុំឈប់បាយទៀតទៅនាងកព្រួយអីខ្ញុំចាំបាច់ត្រូវតែបដៅពួកវាបានអើបូនអីមកហើយអីពិតជាកាត់គឺសច្ចៈមែនហើយយប់នេះអាចវាយបានទេនឹងអើនៅធ្វើពើទៀតឯងចាំខ្ញុំបដៅពួកវាហើយខ្ញុំនឹងបដៅឯងម្ដងអីកុំយល់ច្រឡំអីកុំយល់ច្រឡំអីណាអើបើមើលទៅវាដូចជន់បាក់ហើយតើមែនហើយបន្តែខ្ញុំមិនជឿថាឯងមានជំនឿចិត្តតែឈ្នះនោះទេមែនទេឡើងមកនិយាយប្រាប់វាទៅកុំឲ្យវារអ៊ូចានពេកលោករៀបចំរួចហើយនៅនឹងថ្ងៃនេះខ្ញុំមិនវាយជាមួយឯងទេឯងវាយជាមួយគេម្នាក់ទៀតតើឯងនៅចាំយើងបានទេពីមុនធ្លាប់ជួបមុខគ្នាម្ដងមកហើយឯងវាយជាមួយខ្ញុំមិនមែនវាយជាមួយប៊ីលីនោះទេយប់នេះឯងមិនវាយជាមួយប៊ីលីទេគឺវាយជាមួយគេខ្ញុំគ្មានការចាំបាច់វាយជាមួយគេទេអេសុំសួរថាហេតុអីត្រូវវាយជាមួយនឹងលោកនោះប៊ីលីបោកប្រាឯងគឺអាប់អូនដល់កិត្តិយសកងទ័ពអាមេរិកខ្ញុំធ្វើមិននឹងអោបដៃឈរមើលទៅកើតទៅគេថាប៊ីលីនឹងបោកឯងអាប់អូនកិត្តិយសដល់កងទ័ពឥឡូវគេចង់វាយជាមួយនឹងឯងតាមតែប្រមជ្ឈបាយអីក៏ដោយរហូតដល់មានអ្នកណាម្នាក់ដួលប៉ុន្តែគេថាគេដាច់ខាតមិនជួយគេនឹងខាតបងជាមិនខាន don't want to fight គេថាបើសិនជាឯងមិនវាយជាមួយនឹងគេទេឲ្យប្រាប់គេទាំងអស់គ្នាថាឯងគឺជាឆ្កែស្បែកលឿងហើយឲ្យលោតចុះពីលើសៃវាដោយបោកកន្ទុយទៅពួកខ្ញុំជាជនជាតិចិនមិនមែនជាឆ្កែស្បែកលឿងទេ prove it 你要证明给他看ប្រាប់ទៅ
ស់គ្នាលោកមេបញ្ជាការហេនស៊ីជាអ្នកតំណាងរបស់កងទ័ពនាវាចររបស់ពួកខ្ញុំមានចំណុចរបស់ពួកយើងពួកយើងត្រូវតែលើកទឹកចិត្តគេបញ្ជាក់ថាពួកយើងគ្រប់គ្រងគេដូច្នេះចាប់ដើរហេវ៉ៃទៅវ៉ៃទៅយោងគីលីខាកកាត់ motherfucker ជុំសិនមួយអើវាយទៅវាយវាងាត់ទៅឆាប់ក្រោលដល់មកបើក្រត់បើក្រោលដល់មកវាយវាទៅវាយទៅអើអាចអើយឯមិនអីទេអាចអាចបងឈប់វាយទៀតទៅអើអាយបានហើយឈប់វាយទៀតទេឡើងមកវាយមកឈប់វាយទៀតទេឡើងមកជិះកបាសិន1 2 3 4អាយទៅCome on, come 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 on,
ឈប់សិនឈប់សិនថយចេញ1 2 3 4 5 6 7 8ថយចេញដាក់វាទៅដាក់ទៅវាយវាទៅត្រូវឡាមកអេក្រោលឡាមកក្រោលឡាមកក្រោលទៅក្រោលទៅអឺដល់ក្លងក្លងឡើងអាចីអើយក្លងឡើងអាចីអើយអាចីឲ្យឈប់បាយទៅអាចីបាទហើយបាទហើយឈប់បាយទៅទៅឲ្យមិនមើលជាដៃគូរបស់គេទេថយចេញថយយើងវាយវាដូរហើយយើងវាយវាដូរហើយយើងឈ្នះហើយយើងឈ្នះហើយខ្ញុំជាចូលហើយខ្ញុំទទួលបានជ័យជំនះហើយខ្ញុំជាចូលហើយសេពួកយើងអាចចាំជាអស់ចាមែនពេលដែលមានសង្គ្រាមនោះតើរហន្តីណាទៅអើអាចាកំពុងតបាយជាមួយគេក្នុងបោះនោះចាប់តមើលមើលចាប់ឡើងខ្ញុំមិនទាន់ទុកថាចាញ់ទេឯងក៏មិនទាន់ទុកថាឈ្នះដែរអាយុរៃនេះឲ្យងាត់ហើយ The fucking like a fight with your feet do you ហើយតែបានជាឲ្យមកវាយយើងទៅវិញអើយសុំទោសសុំទោសលោកមេជការគេគាត់ជួយឲ្យបណ្ដោះទេសុំទោសបងលោកមេជការហើយវាយយើងហ៎ហើយចង់អូអើយយកទៅជុំទៅហើយអឺអឺអឺលោកជិះកាខ្លោឡាលោកជិះកាវាយវាទៅវាយវាទៅកុំតិចវាទៅលោកមែនជិះកាអជាកោឡាអជាអាយ៉ាមិនទៅអជាណែអាយ៉ាមិនទៅអជាអាយមិនអីទេអជាអ
ួកឯងជុំវាយគ្នាទៅជុំវាយគ្នាទៅជុំសុំបោះពួកឯងបើឯងវាយគ្នាទៀតណាបាទរបស់ខ្ញុំត្រូវចាប់ហើយស្រងកាព្លីអើយបាទរបស់ខ្ញុំមានគេវាយគ្នាហើយណាមួយមានជនបរទេសទៀតផងមកចាប់មនុស្សស្អស់នោះព្រៀងទៅបើមិនចឹងទេបាទរបស់ខ្ញុំទៅខ្ទេចអស់ហើយអូឆាប់ឡើយឆាប់ឡើយឈប់បាយទៅទៅឈប់បាយទៅទៅនៅពួកឯងឈប់បាយទៅទៅមកហើយឈប់សិនឈប់សិនអេឈប់សិនឈប់សិនទាំងអស់គ្នាបំបីគ្នាព្រាវណាបំបីលោកមេមីជិកាលោកមិនអីទេមកទៅលឿនឡើងអ្នកចង់រត់ទៀតអាចង់រីងាប់ទៅហ្នឹងអូយអលីយ៉ាអលីយ៉ាខ្ញុំអូយជាកែវរបស់ខ្ញុំជាកែវរបស់ខ្ញុំសងជាកែវខ្ញុំវិញមកសងជាកែវខ្ញុំវិញមកឯងគំរត់ឯងគំរត់សងជាកែវយើងវិញមកសងជាកែវយើងវិញមកជាកែវជាជីវិតរបស់យើងទេស្អែកនេះលោកបងចាញ់ពីពេទ្យហើយខ្ញុំគ្មានមធ្យោបាយសងជាកែវដល់គាត់វិញទេមានគេជួយបងថ្លៃពេទ្យឲ្យលោករួយហើយលោកអាចទៅគេបានហើយមិនអីទេអេរបស់លោកអរគុណចាអរគុណហើយអ្នកគ្រូពេទ្យមិនអីទេអើយមួយរយៈពេលនេះពិតជាពិបាករកស៊ីមែនណាស់មានឃើញអាជាដែរទេអត់មានឃើញទេ
ាមានរឿងហើយអាឡៃគេនៅផ្ទះរបស់ខ្ញុំអាជាលបងលបងលបងជាវិញហើយហ៎លេខអីហើយណែឯងយ៉ាងមិនទៅហើយលបងខ្ញុំអោចជាកាយជូនប្រពន្ធពូឆ້ອຍទៅកាត់កូនហើយស្រាប់តែពួកអញចង្រៃនោះសុកសងមកអោចជាកាយរបស់ខ្ញុំធ្វើឲ្យខ្ទេចខ្ទីអស់បងថាតើមើលគួរខ្ញុំខឹងទេឲ្យខ្ញុំមកភ្លេចទាំងយ៉ាងនេះហ៎អើបានហើយបានហើយឈប់ខឹងទៅណាជាកាយខូចមិនជាអ្វីទេឲ្យតែមនុស្សបានសមទេមកពួកយើងទៅផ្ទះវិញខ្ញុំលបងលបងវាយនាងធ្វើអីមកកុំរវល់កន្លែងនេះក៏ខ្វក់ខ្លាំងណាស់ណែលបងលបងឡើយខ្ញុំទៅអាយយឡើយខ្ញុំទៅលបងលបងឡើយខ្ញុំអាយយឆាប់ដល់ទៅលបងឲ្យលបងឡើយខ្ញុំសិតទៅអូខ្ញុំយ៉ាងនេះអាក្រក់មើលណាស់ស្លាប់ហើយរឿងអីឡើយខ្ញុំសិតទៅចាំនិយាយគ្នាទៀតយើងបានហាមឯងកុំឲ្យដើរប្រេះប្រដាឲ្យឯងបែរជាដើរមកផ្ទះរបស់ស្រីចង្រៃនឹងទៀតស្រីចង្រៃស្អីទៅយើងស៊ីអំបិលច្រើនជាងឯងទៅទៀតមកពីបងពីសាអំបិលច្រើនទៅខូចខួរអស់កុំនិយាយច្រើនដើរមកហេបងឡើយខ្ញុំសិតទៅមើលនៅតាមផ្លូវយ៉ាងនេះអាក្រក់ស្លាប់ហើយបងពីដើរមកមានការនិយាយស្មោះត្រង់លើកនេះបែងចែកគ្មានដឹងសោះខ្មៅអីទេវាយគេប្រេះប្រាបងមានដឹងថានាងធ្លាប់ជួយខ្ញុំធ្លាប់សងជីវិតខ្ញុំទេបើបងអរគុណនាងជំនួសខ្ញុំទៅប្រសើរតើបងសម្អាងទៅលើអីទៅទៅវាយនាងយ៉ាងនេះសម្អាងលើវាជាកូនស្រីរបស់អញបើជាកូនស្រីរបស់បងតើយ៉ាងម៉េចអញ្ចឹងគឺអាចវាយនាងបានហើយហ៎អូខ្ញុំនឹកឃើញហើយបងកម្លាំងដើរទៅណាឯសោះមុនពេលដែលមានសង្គ្រាមបងគឺវាចាញ់ពីកំណោមនុស្សស្លាប់ទេចុះហេតុអីទៅគឺមិនចង់ជុំនឹងកូនស្រីបងទេក្រោយមកបងថាកូនស្រីរបស់បងស្លាប់បាត់ទៅហើយខ្ញុំស្មានតែការពិតមែនការពិតគឺបងកុហកខ្ញុំបងមិនព្រមទទួលស្គាល់នាងពីព្រោះនាងជាស្រីខូចតើមែនដែរទេឯងស្មានតែធ្វើស្រីខូចអស់ណាស់ទៅធ្វើស្រីខូចតើយ៉ាងម៉េចស្រីខូចមិនជាមនុស្សទេបងកុំភ្លេចអសោះថានាងធ្វើជាស្រីខូចក៏នៅមានតកោចាំងដូចបងដែរឯស្រែកទៅឯស្រែកឲ្យលឺជាងនេះទៅនៅក្បែរក្បែរនេះអ្នកណាមិនដឹងថានាងធ្វើជាស្រីខូចធ្វើជាស្រីខូចតែយើងធ្វើជាណាស់ហ៎ធ្វើជាណាស់ថាវាយ៉ាងម៉េចធ្វើជាណាស់ក៏ត្រូវអត់ក៏បានវិញដែរឯចេះស្អីដែរខ្ញុំចេះស្អីក៏បោះជាអ្នកបង្រៀនខ្ញុំដែរខ្ញុំមិនចេះអីខ្ញុំសារភាពបងមានសារភាពទេតើបងហ៊ានសារភាពទេបងនេះគឺតាតាតើតាស្អីទៅតាណៅមែនទេតាល្ងីល្ងើស្រឡាញ់មុខមុនឯងទៅទៅនៅទីនេះមកដល់វេនឯងនិយាយទេឯងបដៅយើងឯងចេញទៅវិញទៅទៅឯងទៅហើយក៏មកវិញឲ្យសោះបានខ្ញុំទៅថ្ងៃក្រោយបងយកគៀតអញ្ជើញខ្ញុំក៏ខ្ញុំមិនមកជួបបងដែររត់ទៅណែអើចាំមើលឯងរត់ទៅណារួយកាលនៅទីក្មេងលោកប៉ាអសាននាំខ្ញុំមកលេងឆ្នេរសមុទ្រណាកាលនោះបើសិនជាអាចរើសសម្បកខ្ញុំមួយយ៉ាងស្អាតគឺសប្បាយចិត្តណាស់ទៅហើយប៉ាខ្ញុំគាត់ស្រឡាញ់ខ្ញុំខ្លាំងណាស់ឥឡូវតើគាត់នៅស្រឡាញ់នាងទៀតទេរឿងនេះក៏មិនអាចបន្ទោសគាត់បានដែរគឺមកពីខ្ញុំដាស់ផ្លូវខំបើសិនជាអត់មានសង្គ្រាមលើកនោះទេអ្នកម៉ាក់អត់ស្លាប់ប៉ាល្អយ៉ាងណាទៅមិនបានទេខ្ញុំត្រូវទៅរកមជ្ឈបាយបញ្យលគាត់ឲ្យគាត់ទទួលស្គាល់នាងវិញលបងលបងលបង
្ញុំមានរឿងខ្លះចង់និយាយជាមួយលោកបងណាលោកបងក្រែងអីថាមិនមកវិញទេបងល្អចំពោះខ្ញុំយ៉ាងនេះខ្ញុំអត់មានឪពុកម្ដាយខ្ញុំអត់មានផ្ទះទៀតបើខ្ញុំមិនមករកលោកបងតើខ្ញុំទៅណាលោកបងខ្ញុំចង់ឲ្យបងជួយសម្រេចខ្ញុំណាយើងសុខចិត្តទុកចិត្តជួយសម្រេចឯងដែរអេលោកបងនេះលោកបងអ្ហាខ្ញុំមានសង្សាររួចទៅហើយលោកបងថាម៉េចគឺបានដោយសារខ្ញុំឆ្លោះគ្នាជាមួយលោកបងហ្នឹងណាបើគុំតែខ្ញុំចេញទៅក្រៅខ្ញុំចេញទៅក្រៅប្រហែលថ្ងៃគឺមិនបានស្គាល់ស្រីនោះទេខ្ញុំមិនបានស្គាល់ស្រីម្នាក់នោះគឺមិនអាចណែចឹងហើយនៅប្រកាន់យើងទៀតឯងត្រូវអរគុណនឹងយើងផងហេស្រីម្នាក់នោះចាំជាស្អាតមែនហើយភ្នែករបស់នាងធំជាងចាននេះទៅទៀតហើយច្រមុះរបស់នាងស្រួតបជាងនំប៉ាវនេះទៅទៀតហើយមាត់របស់នាងតូចតូចជាងគ្រាប់សណ្ដែកដីនេះទៅទៀតផងលបងនេះឃើញទេចឹងឯងស៊ីមាត់គេនៅមានទៀតណាលបងណាគឺថាបោះរបស់នាងនឹងគួរឲ្យអស្ចារ្យណាលបងអើយប៉ុន្តែយ៉ាងម៉េចទៅប៉ុន្តែនាងជាស្រីខូចហឺការពិនក៏ព្រោះតែកាលៈទេសៈបង្ខំដែរបើគុំតែមានសង្គ្រាមប្រទេសចលាចលមានសក់ក្បាលឯណាទៅចង់ធ្វើជាយាយជីនោះប៉ុន្តែនាងបានសន្យានឹងខ្ញុំហើយថាថ្ងៃក្រោយមិនធ្វើអ្វីទៀតទេហើយពិតជាកម្ពីកម្ពីមែនមិនស្មានថាខ្ញុំធ្វើជាតាអណ្ដើកទៅហើយឯងបែរធ្វើជាកូនអណ្ដើកទៅវិញការពិតមនុស្សស្រីនៅលើលោកនេះតើមានអ្នកណាដែលមានចិត្តចង់ធ្វើជាស្រីខូចនោះបើសិនជានាងពិតជាកែប្រែឡើងវិញហើយនោះក៏គួរតែផ្ដល់ឱកាសឲ្យនាងម្ដងទៅតើហើយត្រូវហើយគួរតែឲ្យឱកាសនាងម្ដងទៅលបងអាតើពេលណាឲ្យខ្ញុំនាំនាងមកជួបនៅលបងពេលណាក៏បានដែរតាមតែចិត្តឯងឥឡូវនាងគឺនៅខាងក្រៅនោះហើយខ្ញុំនាំនាងចូលមកឥឡូវព្រមលបងលបងមើលនាងណែនេះល្អណាស់ពួកឯងរួមដៃគ្នាបោកប្រាស់ខ្ញុំហ៎អេលបងលបងឈួតហើយលបងកុំពួកឯងចេញទៅវិញទៅលបងលបងស្ដាប់ខ្ញុំសិនពួកឯងចេញទៅវិញទៅស្ដាប់ខ្ញុំសិនទៅចេញឲ្យឆ្ងាយពីមុខយើងកុំទៅលបងមិនក៏បងនិយាយហើយលបងលឺសម្លេងយ៉ាងនេះហេតុអីក៏លបងអភ័យទោសឲ្យកូនស្រីអ្នកឯទៀតដែលធ្វើជាស្រីខូចបានហើយមិនអភ័យទោសឲ្យកូនស្រីឯងបានខ្ញុំដឹងបងគឺរវល់តែគិតគូរដល់មុខមាត់របស់ខ្លួនឯងបងគិតមើលថាហេតុអីបានជានាងធ្វើជាស្រីខូចធ្វើជាស្រីមាត់ស្រួលណាស់ទៅអីបើសិនជាបងនៅតែម្នាក់ទៀតអញ្ចឹងមករស់នៅតែម្នាក់ឯងចុះលោកប៉ាកូនស្រីលោកប៉ាអាចីអើយខ្ញុំទៅហើយអ្នកតាពីរឈប់ពីបាចិត្តទៀតទៅអូពួកយើងដូចមិនស្គាល់ពីតាមបាយទេហ៎មើលខ្ញុំមកធ្វើឲ្យជ្រុះរញ៉េរញ៉ៃអស់ហើយហ៎មិនអីទេម៉ែអត់មានកពប់ឯណាចាំខ្ញុំរៀបចំទៅចិនណាលោកប៉ាខ្ញុំទៅទិញម្ហូបថែមហើយទិញស្រាខ្លះមកអើបានកូនទៅចុះអេស៊ីយូយ៉ាកុំភ្លេចរបស់ប៉ាណាទៅចាញ់មន់មែនទេ
ែនាងត្រូវការទិញអីឲ្យស្រាខ្ញុំ1លីត្រមកបង1ចាញ់5បាទបាទបាទអេអូនស្រីទេណាមកទៅជាមួយនឹងបងជួយបងទៅជាមួយបងចាជួយបងនេះគឺស្រីរបស់តាចាំងតាពិតមែនហើយឯឆាប់ទៅប្រាប់តាចាំងទៅខ្ញុំរំខើបាយរៀងពូវាមកមកតាមបងមកអេអូនជាកែផ្លើនេះអត់ដឹងអីចាថយចេញតាចាំងតាចាំងអើយតាចាំងតាចាំងមានរឿងអីនឹងកូនស្រីរបស់បងទៅទីហ៊ានអាមេរិកប្រមាណអ្នកនោះចាប់យកទៅបាត់ហើយឆាប់ទៅជួយនាងផងអេអ្នកកូនស្រីរបស់ខ្ញុំទីហ៊ានអាមេរិកម្នាក់ឲ្យវាយជាមួយអាជានោះបានចាប់សៀវយុយសម្ដៅទៅឃ្លាំងដាក់ទំនិញហើយឥឡូវគិតយ៉ាងម៉េចទៅពួកយើងទៅប្តឹងប៉ូលីសទៅជួយមើលឆ្កែឲ្យខ្ញុំផងណាបាទអេបងបាទតោះក្រែកអីបកឡានយ៉ាងម៉េចនឹងភ្លើមែនហើយនាងរត់បាត់ហើយឆាប់តាមទៀតទៅអាចចង្រៃយោដោះមែននេះនាងរត់តាមនេះតើរងនាងមកឃើញទៅណាចេះអូតោះតើខាងនោះអើអ្នកទីនេះតើឆាប់តាមនេះភ្លាមទៅណាម៉ែកុំខ្មាស់អៀនអីកុំរត់អីយើងចង់រត់ទៅណាទៀតអើជួបមុខយើងហើយមិនអាចទៅណារួចទេស្រីចឹងហើយយើងប្រាប់នឹងឯងទៅចុះបំប្រើល្បិចកលជាមួយយើងឲ្យសោះចាំមើលយើងទប់ទល់ជាមួយនឹងឯងយ៉ាងម៉េចអើខ្ញុំតាមលេងខ្ញុំតាមលេងអត់ចាប់ឡាមកតបងលបងយ៉ាងម៉េចទៅហើយកុំរវល់នឹងខ្ញុំអីឯងឆាប់ទៅជួយសៀវយុយភ្លាមទៅអោយលឿនឡើងបាទឈប់សិនតាជួយនាងនេះណាលើមុនយើងមិនទាន់ចប់គ្នាទេឥឡូវយើងជម្រះគ្នាម្ដងទៀតតើការពិននេះណាអើ come on មកមកជួយផងជួយផងណាចាប់តែដឹងតែខ្ញុំនឹកនេះយ៉ាងណាទេអ្នកមកវិញណាគួតណាជើងនេះហើយមានរឿងឲ្យមិនស្រួលបាទជិះមកវាយអាចទៅហើយហើយហើយចង់មកវិញយ៉ាងម៉េចទៅវិញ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 ចាNo!
លបងលបងព្រះអើយបងឲ្យទៅអស់គ្នានៅណាជាអ្នកប្រព្រឹត្តហ៎អើគ្វេតទៅរកជុំទៅគឺប៊ីលីគេដាក់ធ្វើតែបាច់មិនបាននិយាយគ្នាហើយថាមិនរំលឹកទេឈុំអត់ទៅអើកុំបាយគ្នាកុំបាយគ្នាឡើយខ្ញុំឡើយខ្ញុំហេនៅខាងលើនេះសពប្រមាណអ្នកទៀតឡើយទៅចាប់ពួកវាឲ្យមកឡើយខ្ញុំអាឡិតឯងគួរតែត្រឹមត្រូវបន្តិចទៅចាំមើលតើឯងហ៊ានផ្ដល់ការពិបាកដល់យើងទៀតទេក្រោតលះមើលឆាប់ក្រោតឡើងភ្លាមហើយបន្ទ្រំនឹងគេវាយណាស់ទៅអីអាឡិតឯងទីច្បាំងអស់8ឆ្នាំហើយយើងវាយមនុស្សក៏អស់8ឆ្នាំដែរឯងអង្អីទៅអ្នកមានតួឯងមិនស្អីចាំអ្នកគ្មានតួឯងបែរជាចាប់ទៅវិញតើឯងមានន័យយ៉ាងម៉េចឯងនៅមាត់ទៀតឯងលោកមេជាការគ្រាន់តែចង់ជួយរឿងនៃពួកខ្ញុំតាមដានពីយប់មិញមែនទេហាអឺសួស្តីសួស្តីអរគុណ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 ណាអរគុណណាបាទបាទសូមអុជតិចក្រណកាយល់ច្រឡំបន្តិចបន្តួចប៉ុណ្ណោះទេ Captain can you help us investigate that incident last night អើបាទខ្ញុំនឹងឲ្យក្រណកាយល់ច្រឡំដាច់ខាត់មិនប៉ះពាល់ដល់ការតាតល់វាប្រទេសទាំងពីរទេសុំជើញសុំជើញបាទសុំជើញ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 និយាយ Thank you What ណៃហេតុអីបានចំពោះឲ្យឡើងវាពួកវាជាអ្នកតូសម្លាប់មនុស្សក្រណតែកំបេះគូទៅវិញទាំងអស់តើនេះជាច្បាប់អីទៅបងឯងធ្វើជាបលីយ៉ាងម៉េចអាចឹងឡើយលើយើងចេញទៅលើយើងចេញទៅលើយើងចេញទៅលើយើងហើយលើកតារីនៅជក់ម្ដាមទៀតកុំរវល់នឹងវាអីកុំរវល់វាតោះពួកយើងបាទចែកលើគ្នាគ្រប់ហើយមែនទេលើយើងលើយើងទៅលើយើងទៅThank you.
លោកមេបញ្ជាការការប៉ិនមែនណាមិនមែនជាកំហុសរបស់ខ្ញុំទេគឺតែចាស់នោះឈួតវាថយក្រោយខ្លួនឯងហើយក៏ធ្លាក់ទៅក្រោមស្លាប់ទៅសូមជម្រាបលោកមេបញ្ជាការនេះជាការប៉ិនមែនណាវាគួរតែស្លាប់ចឹងមែនអេហើយចាណាគេយកស្អីមករាំងផ្លូវចឹងវិញចាំមកចាំមកបញ្ជាក់បន្តិចណាអើអាយជួយលើខោរបស់តិចតើអាម៉ណៃនេះយ៉ារុញទៅរុញទៅរុញទៅតិចយ៉ាអរុញរុញអាយ៉ាលោកមេបញ្ជាការពួកខ្ញុំត្រូវការលោកជួយបន្តិចចុះមកជួយរុញបន្តិចបាទមកជួយលើទាំងអស់គ្នា1 2 3អើយតាមរុញឲ្យដល់ដៃណាបាទអើយខ្ញុំហេតុព្រោះថាវាប្រកាសជានៅខាងនោះហើយតើបងយើងអូវាប្រកាសជានៅក្នុងឃ្លាំងហើយហ៎ចាប់ចូលទៅចូលព្រះទៅលោកនេះទុកឲ្យពួកខ្ញុំតាមរកឥឡូវនោះពួកយើងចៃភ្លើងគ្នារកព្រះនោះឯងណាចាប់គេមកចាំមកយីអើជួយកបងជួយកបងវិជិនណាវិញណាតាប់គេមកអើជួយកបងជួយកបងអើយអើយអើជួយកបងជួយកបងអើជួយកបងជួយកបងអត់ទៅសាយអើជួយកបងជួយកបងអើយអើយអីមិនអីទេចាំមកផ្លិតអើជួយដាក់ខ្ញុំជួយដាក់ខ្ញុំចុះទៅជួយដាក់ខ្ញុំចុះទៅជួយដាក់ខ្ញុំខ្ញុំជួយដាក់ឯងហើយខ្ញុំជួយដាក់ឯងហើយអញ្ចាំតិចអញ្ចាំតិចយើងនិយាយអីមែនប៉ុន្តែនៅក្នុងចិត្តរបស់ឯងយល់ហើយហេតុអីបានជាឯងមានលទ្ធផលដូចនេះទេទេទេឯងមិនអាចធ្វើយ៉ាងនេះទេលែងខ្ញុំទៅលែងខ្ញុំលែងខ្ញុំទៅលែងខ្ញុំThank you.
Oh.